بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي أما بعد السلام عليكم ورحمة الله وبركاته ថ្ងៃនេះយើងបន្តមេរៀនយើងពាក់ព័ន្ធទៅនឹងរឿងគេសោះរបស់នប៊ីអាដាមអាឡៃហ៊ីសាឡាមកាលពីយប់មុនយើងបាននិយាយមកដល់ត្រឹមអល់ឡោះស៊ុបហានវតាអាឡាបានរៀបចំសូនរូបរបស់នប៊ីអាដាមរួចគាត់ក៏ទុកហាលថ្ងៃដើម្បីឲ្យវាស្ងួតអញ្ចឹងខ្លួនប្រាណរបស់នប៊ីអាដាមអាឡៃហ៊ីសាឡាមគឺសាងឡើងពីដី ដែលម៉ាឡាអ៊ីកាត់គាត់បានមកយកដីដើម្បីយកទៅធ្វើជារូបនប៊ីអាដាមអាឡៃហ៊ីសាឡាមអញ្ចឹងយើងស្ដាប់រឿងជាបន្តទៅទៀតតើក្រោយពីអល់ឡោះស៊ុបហានវតាអាឡាបានសូនរូបនប៊ីអាដាមអាឡៃហ៊ីសាឡាមដោយផ្ទាល់ដៃរបស់គាត់ហើយតើគាត់នឹងរៀបចំនប៊ីអាដាមអាឡៃហ៊ីសាឡាមយ៉ាងម៉េចទៀតហើយតើអ៊ីប្លីសនឹងបានបង្ហាញនៅធាតុពិតរបស់វាចំពោះអល់ឡោះស៊ុបហានវតាអាឡាបង្ហាញធាតុពិតរបស់វាចំពោះឲ្យម៉ាឡាអ៊ីកាត់ឃើញនិងឲ្យដែលយើងទាំងអស់គ្នាបានស្ដាប់តាំងពីដើមមកបានឃើញទាំងអស់គ្នាអញ្ចឹងដឹងហើយថាអ៊ីប្លីសគឺជានរណាបើយើងចង់ដឹងច្បាស់យើងកុំភ្លេចទៅបើកមើលវីដេអូមុនអ៊ីនសាអល់ឡោះរឿងរ៉ាវម៉ាឡាអ៊ីកាត់ភាវៈថ្មីនេះចង់ថាជីវិតថ្មីមួយនេះបានស្ថិតនៅក្រោមកម្ដៅថ្ងៃអស់រយៈពេលជាច្រើនឆ្នាំបន្ទាប់មកអល់ឡោះស៊ុបហានវតាអាឡាបានបញ្ជាម៉ាឡាអ៊ីកាត់ខណៈនោះអ៊ីប្លីសក៏នៅជាមួយនឹងម៉ាឡាអ៊ីកាត់ដែរអញ្ចឹងមានន័យថាអ៊ីប្លីសនឹងមិនមែនជាម៉ាឡាអ៊ីកាត់ទេអ៊ីប្លីសគឺជាយិនប៉ុន្តែគឺជាយិនមួយរូបដែលយិនដែលសលេះដែលត្រឹមត្រូវមិនមែនជាយិនដែលប្រឆាំងនឹងអល់ឡោះស៊ុបហានវតាអាឡាទេដោយសារតែអ៊ីប្លីសជាយិនដែលល្អត្រឹមត្រូវនឹងហើយបានជាអល់ឡោះស៊ុបហានតាឡាឲ្យឲ្យឲ្យយិនឲ្យអ៊ីប្លីសនឹងបានទៅនៅជាមួយនឹងក្រុមម៉ាឡាអ៊ីកាត់នៅជាមួយគ្នាដោយសារអ៊ីប្លីសនឹងគាត់ក៏ជួយច្បាំងជួយធ្វើទិរុណកម្មទៅដល់ពួកយិនដែលដែលប្រឆាំងនឹងអល់ឡោះស៊ុបហានវតាអាឡាអញ្ចឹងពេលហ្នឹងពិតប្រកបណាស់បន្ទាប់អំពីយើងបានបញ្ចូលវិញ្ញាណនៅក្នុងអាដាមរួចចូលពួកឯងក្រាបសុយុតទៅចំពោះអាដាមទាំងអស់គ្នានេះគឺជាបន្ទូលរបស់អល់ឡោះស៊ុបហានវតាអាឡាគឺគាត់បានប្រាប់ទៅចំពោះម៉ាឡាអ៊ីកាត់ទាំងអស់គ្នាជាមួយនឹងយិនដែរថានៅពេលដែលគាត់បញ្ចូលវិញ្ញាណទៅក្នុងខ្លួនរបស់នប៊ីអាដាមរួចហើយអ្នកទាំងអស់គ្នាគឺត្រូវតែសុយុតទៅចំពោះនប៊ីអាដាមអាឡៃហ៊ីសាឡាមនេះគឺជាបទបញ្ជាពីអល់ឡោះស៊ុបហានវតាអាឡាដ៏មហាគង្ខ្ពស់សុយុតនេះគឺជាការផ្ដល់តម្លៃមិនមែនគឺជាសុយុតអ៊ីបាដិតទេណាយើងហៅសុយុតអ៊ីក្រមអារបៀបថាលក្ខណៈគោរពគ្នាទៅវិញទៅមកតែនៅត្រង់នេះគឺជាសុយុតជាការផ្ដល់តម្លៃលើកដំកើងទៅចំពោះភាវៈថ្មីឬក៏ជីវិតថ្មីមួយនេះគឺជាឪពុករបស់យើងទាំងអស់គ្នាយើងដឹងថានប៊ីអាដាមអាឡៃអាឡៃហ៊ីសាឡាមគឺជាមនុស្សដំបូងបំផុតដែលអល់ឡោះស៊ុបហានវតាឡាបានបង្កើតមុនគេប៉ុន្តែបន្ទាប់ពីនោះមកគាត់ក៏បានមានកូនមានចៅជាច្រើនរហូតទៅដល់សម័យនប៊ីនោះអាឡៃហ៊ីសាឡាមក៏មានទឹកជំនន់កើតឡើងពេលហ្នឹងអ្នកដែលអ្នកដែលឡើងសម្ពោជាមួយនប៊ីនោះអាឡៃហ៊ីសាឡាមគឺមានតែប្រមាណអ្នកទេហើយក្រៅពីហ្នឹងសំបីតែកូនប្រុសរបស់គាត់ក៏អត់ឡើងលើសម្ពោដែរប្រឆាំងទៅនឹងអល់ឡោះប្រឆាំងទៅនឹងនប៊ីនោះទីបញ្ចប់អ្នកដែលមិនបានឡើងសម្ពោគឺស្លាប់ទាំងអស់នៅសល់តែនប៊ីនោះប្រពន្ធគាត់ហើយនឹងសាច់ញាតិឬក៏អ្នកដែលតាមគាត់ប្រមាណអ្នកតែប៉ុណ្្នឹងឯងប្រពន្ធឡើងប្រពន្ធអត់ឡើងព្រោះអត់មានប្រពន្ធឡើងមានប្រពន្ធអត់ឡើងអញ្ចឹងប្រពន្ធច្រើនអញ្ចឹងមានន័យថាអញ្ចឹងហើយបានបានថាបើកាលណាមានប្រពន្ធមួយទៅអស់មួយអស់ហើយបើតាមានប្រពន្ធច្រើនមានអាមួយតាមយើងអាមួយទៀតអត់តាមយើងអឺ សាក់សៃសាក់សៃមានសាក់សៃអត់អានេះគេអានេះគេនិយាយពីរឿងនប៊ីទេយើងរឿងនប៊ីចំណែកយើងធម្មតាទៅរឿងប៉ុណ្ណឹងបានហើយអឺបន្តសាច់រឿងយើងទៀតលិនគាត់ចង់បញ្ជាក់ត្រង់កន្លែងថាឪពុកទី2របស់របស់មនុស្សគឺជានោះអាឡៃហ៊ីសាឡាមកន្លែងហ្នឹងចង់បញ្ជាក់ថា នៅពេលដែលហ្វៃដននៅពេលដែលទឹកជំនន់មកមនុស្សទាំងអស់នៅលើផែនដីគឺស្លាប់ទាំងអស់មានថាទឹកទឹកជំនន់ហ្នឹងមិនមែនជំនន់តិចតិចទេជំនន់លិចសឹងថាពាក់កណ្ដាលមេឃអញ្ចឹងអ្វីដែលនៅលើផែនដីគឺស្លាប់ទាំងអស់នៅសល់តែអ្នកដែលតាមណាប៊ីនូសអាឡៃហ៊ីសាឡាមតាមមានន័យថាឡើងលើសំពៅជាមួយនឹងណាប៊ីនូសយើងដឹងហើយ នៅពេលដែលមុនមុននឹងឡើងសំពៅនប៊ីនោះគាត់បានតាមបទបញ្ជារបស់អល់ឡោះស៊ុបហានវតាឡាគាត់បានប្រមូលសត្វមកគូមកគូគ្រប់ប្រភេទឧបមាដូចជាគោអញ្ចឹងមកគូញីមួយឈ្មោះមួយកបីញីមួយឈ្មោះមួយដំរីញីមួយឈ្មោះមួយសត្វបាក់សីអីសត្វតែមកគូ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 ដែលនប៊ីនោះអាឡៃហ៊ីសាឡាមហៅឡើងលើសំពៅអញ្ចឹងឡើងទាំងអស់ដល់ពេលសំពៅដល់ពេលទឹកមកអញ្ចឹងអញ្ចឹងទៅជាមួយគ្នាអញ្ចឹងទៅ ម្នាក់មកគូមកគូសំបីតែខ្លាសំបីតែតោសុទ្ធតែមកគូមកគូញីញីមួយឈ្មោលមួយហើយឡើងអញ្ចឹងទៅក្រៅពីហ្នឹងគឺស្លាប់លិចលង់ស្លាប់ទាំងអស់ហើយសំបីតែកូនរបស់គាត់គាត់នៅស្រែប្រាប់ថាហៅកូនឲ្យឡើងលើសំពៅជាមួយគាត់ទឹកនឹងលិចហើយអត់មានសល់ឡៃណាទេកូនប្រាប់ថាវាឡើងទៅលើភ្នំអូមានភ្នំមួយនោះខ្ពស់ខ្លាំងណាស់ឡើងទៅលិចទាំងអស់ស្លាប់ទាំងអស់អញ្ចឹងនៅពេលដែលរយៈពេលមួយរយៈយ៉ាងយូរលិចអស់ណាស្លាប់អស់ហើយ អល់ឡោះស៊ុបហានតាឡាក៏ឲ្យទឹកនឹងវាបាត់ទៅវិញបាត់ទៅវិញសម្ពោទៅចតនៅលើកំពូលភ្នំនៅលើភ្នំមួយហើយក៏នាំគ្នាចុះពីលើនឹងមកអញ្ចឹងក្រៅពីហ្នឹងស្លាប់អស់ហើយអត់មានសល់ទេទាំងសត្វទាំងមនុស្សអ្នកដែលរស់នៅអ្នកដែលចុះពីលើសម្ពោក៏មានតែគ្នាបន្តិចបន្តួចទេប្តីប្រពន្ធដែលតាមនប៊ីនោះអាឡៃហ៊ីសាឡាមឬក៏មានប្រុសមានស្រីតាមនប៊ីនោះអាឡៃហ៊ីសាឡាមតែប្រមាណអ្នកហ្នឹងចំនួនតិចតួចហ្នឹងក្រៅពីហ្នឹងមកគាត់ក៏អត់មានកូនអត់មានចៅតទៅទៀតដែរគាត់ស្លាប់ទៅគឺស្លាប់អស់អញ្ចឹងនៅសល់តែនប៊ីនោះហើយនឹងប្រពន្ធគាត់ទេដែលអល់ឡោះស៊ុបហានតាឡាឲ្យឲ្យមានកូនឲ្យមានចៅតអញ្ចឹងកន្លែងហ្នឹងចង់បញ្ជាក់ថានប៊ីនោះគឺជា ឪពុករបស់មនុស្សទី2បន្តអំពីនប៊ីនប៊ីអាដាមអាឡៃហ៊ីសាឡាមអញ្ចឹងវិលមកសាច់រឿងរបស់យើងវិញអល់ឡោះស៊ុបហានវតាឡាបានបញ្ជាក់ប្រាប់យើងរឿងរ៉ាវទាំងឡាយដែលបានបញ្ជាក់យើងនៅក្នុងសូរ៉ះសតអាយ៉ាទី71ដល់ទី83ថា أعوذ بالله من الشيطان الرجيم إذ قال ربك للملائكة إني خالق بشرا من طين មានន័យថាចូលអ្នកចងចាំថា នៅពេលដែលម្ចាស់របស់អ្នកបានមានបន្ទូលទៅកាន់ម៉ាឡេអ៊ីកាត់ថាពិតប្រាកដណាស់យើងជាអ្នកបង្កើតមនុស្សអំពីដីمن طين فإذا سويته ونفخت فيه من روحي فقعوا له ساجدين ហើយនៅពេលដែលយើងបានធ្វើឲ្យគេមានថាធ្វើឲ្យនប៊ីអាដាមនឹងមានរូបរាងពេញលេញនិងបានផ្លុំបញ្ចូលទៅក្នុងខ្លួនគេនៅវិញ្ញាណរបស់យើងហើយនោះចូលពួកអ្នកមានថាប្រាប់ឲ្យម៉ាឡេអ៊ីកាត់ ចូលពួកអ្នកសុយោទទៅចំពោះគេចុះអល់ឡោះស៊ុបហានវតាឡាបានមានបន្ទូលតថា فسجد الملائكة كلهم أجمعون អញ្ចឹងនៅពេលដែលអល់ឡោះស៊ុបហានតាឡាប្រាប់ចឹងហើយម៉ាឡាអ៊ីកាត់ទាំងអស់ក៏នាំគ្នាសុយោទទៅចំពោះនប៊ីអាដាមអាឡៃហ៊ីសាឡាម إلا إبليس إلا إبليس ទាំងអស់ម៉ាឡាអ៊ីកាត់នាំគ្នាសុយោទប៉ុន្តែអ៊ីបលីសមួយគឺអត់សុយោទទេ វាលើកលែងតែអ៊ីបលីសប៉ុណ្ណោះដែលបានក្រអឺតក្រតមហើយវាបានស្ថិតនៅក្នុងចំណោមអ្នកដែលប្រឆាំងអញ្ចឹងអត់ស្ដាប់បញ្ជារបស់អល់ឡោះស៊ុបហានតាឡាមានន័យថាប្រឆាំងហើយប្រឆាំងហើយតកបួតទៀតក្រអឺតក្រតមក្អេងក្អាងវាឲ្យតម្លៃខ្លួនវាល្អជាងនប៊ីអាដាមអញ្ចឹងស៊ីហ្វាតតកបួតនេះនេះគឺជាស៊ីហ្វាតតកបួតដែលកើតឡើងមុនគេបង្អស់គឺកើតឡើងចេញពីអ៊ីបលីសចាប់ពីពេលហ្នឹងមកឯង គ្រាន់តែអត់តាមអល់ឡោះស៊ុបហានតាឡាតែមួយហ្នឹងឯណាគឺคล้ายទៅជាបុគ្គលម្នាក់ដែលអល់ឡោះស៊ុបហានតាឡាឈប់ស្រឡាញ់ قال انا خير من អ៊ីបលីសវាឆ្លើយហើយចឹងណានៅពេលដែលអល់ឡោះស៊ុបហានតាឡាសួរវាថាហេតុអីបានជាមិនសុយោទទៅចំពោះនប៊ីអាដាមអាឡៃហ៊ីសាឡាមអ៊ីបលីសវាឆ្លើយថា قال انا خير من វាឆ្លើយថាវាល្អជាងនប៊ីអាដាមអាឡៃហ៊ីសាឡាម ឃើញទេវាល្អជាងដោយសារអីវាកើតអំពីអំពីភ្លើងរីឯនប៊ីអាដាមអាឡៃហ៊ីសាឡាមកើតអំពីដី خلق خلقتني من نار وخلقته من طين អាហ្នឹងអាហ្នឹងវាវាឲ្យតម្លៃខ្លួនវាថាភ្លើងល្អជាងដី អល់ឡោះស៊ុបហានតាឡាអត់បានប្រាប់វាថាអាណាល្អជាងអាណាទេវាថាខ្លួនឯងវាតកបួតដោយសារអីដោយសារវាចូលទៅក្នុងខ្លួននប៊ីអាដាមមើលគ្រប់សរសៃសសងច្រកលហកហើយអស់វាថាអត់មានអីទេវាហើយវាចេញមកប្រាប់ឡៃកាត់វាប្រាប់ថាកុំខ្លាចអើយជីវិតភាវៈមួយហ្នឹងរូបមកក្លុកថ្មីមួយហ្នឹងអត់មានអីគួរឲ្យខ្លាចទេអត់មានអីបារម្ភទេបើមិនវាហ៊ានធ្វើអីផ្ដេសផ្ដាសចាំយើងចាត់ការវាដូចចាត់ការពួកយន្តសម័យមុនចឹងអ៊ីប្លីសហ្នឹងណាចឹងដល់ពេលវាឃើញវាចឹងហើយបានជានៅពេលដែលអល់ឡោះឲ្យសុជូតវាអត់សុជូតទេវាថា أنا خير منه خلقتني من نار وخلقته من طين អញ្ចឹងត្រង់កន្លែងនេះយើងចង់បញ្ជាក់មួយថាស៊ីហ្វាត់តកាប៊ុរគឺជាស៊ីហ្វាត់មួយដែលធ្វើឲ្យមនុស្សនឹងឯងថោកបាត់បង់តម្លៃផ្ទាល់ខ្លួនទៅណាមកណាឃើញគេអន់អន់ចាប់ដាំអូមើងងាយគេពេបជ្រាយដល់គេប៉ុន្តែអល់ឡោះស៊ុបហានតាឡាមិនឲ្យតម្លៃមនុស្សទៅលើសម្បកខាងក្រៅទេអល់ឡោះឲ្យតម្លៃទៅលើមនុស្សទៅលើនេះទៅលើចិត្តទៅលើបេះដូងអល់ឡោះស៊ុបហានតាឡាគាត់ឲ្យតម្លៃទៅលើថាអ្នកណាដែលកោតខ្លាចទៅចំពោះគាត់បានជ្រះថ្លានៅក្នុងការធ្វើអាម៉ាល់អ៊ីបាដិតមិនមែនឲ្យតម្លៃទៅលើអូអ្នកនោះមានឋានៈល្អអ្នកនោះរូបរាងស្អាតអូអានោះរូបរាងចាប់មុខអាក្រក់ហើយកទឿទៀតព្រោះអានោះគឺសំរុំស្អាតហើយគេមានឡានជិះទៀតល្អគួរឲ្យរាប់អានគួរឲ្យគោរពអានោះមនុស្សស៊ីហ្វាតរបស់មនុស្សគឺអញ្ចឹងប៉ុន្តែអល់ឡោះស៊ុបហានវតាអាឡាអត់ចឹងទេគាត់មិនមើលទៅលើសម្បកក្រៅទេគាត់មើលទៅលើដួងចិត្តទៅលើការប្រព្រឹត្តរបស់មនុស្សតើអ្នកនឹងធ្វើអាម៉ាល់អ៊ីបាដិតប្រព្រឹត្តល្អអ៊ីខ្លាសមើលដួងចិត្តរបស់គេគេជាអ្នកដែលតកវ៉ាកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានតាឡាឬក៏អត់នេះជាចំណុចសំខាន់មួយ قال يا إبليس ហ្នឹងយើងបកក្រោយបន្តិច قال يا إبليس អល់ឡោះស៊ុបហានតាឡាបាននិយាយទៅចំពោះអ៊ីប្លីសថាអោអ៊ីប្លីស ما منعك أن تسجد لما خلقت بيدي استكبرت أم كنت من العالين កន្លែងនេះមិញចង់យើងត្រឡប់មកក្រោយម្ដងទៀតអញ្ចឹងនៅពេលដែលអ៊ីប្លីសវាអត់អីវាអត់សុជូតនប៊ីអាដាមហើយអល់ឡោះស៊ុបហានតាឡាក៏បានសួរថាសួរអ៊ីប្លីសថាហេតុអីក៏បានមិនសុជូតអ៊ីប្លីសបានឆ្លើយថាខ្ញុំល្អជាងវាអល់ឡោះក៏សួរថាហេតុអីបានជាឯងមិនសុជូតទៅចំពោះនប៊ីអាដាមនៅក្នុងអាយ៉ាតទី75ហ្នឹងអល់ឡោះស៊ុបហានតាឡាគាត់សួរថាអោអ៊ីប្លីសតើអ្វីដែលរារាំងឬក៏ជាឧបសគ្គដែលមិនឲ្យឯងសុជូតទៅចំពោះអ្វីដែលយើងបានបង្កើតដោយដៃទាំងពីររបស់យើងតើឯងក្រអឺតក្រតមឬក៏ឯងស្ថិតនៅក្នុងចំណោមអ្នកដែលមានអំនួតអួតក្អេងក្អាងចឹងអ៊ីប្លីសក៏បានឆ្លើយថាខ្ញុំល្អជាងវា أنا خير منه ពីព្រោះខ្ញុំបង្កើតអំពីភ្លើង خلقتني من نار وخلقته من طين ហើយអល់ឡោះស៊ុបហានវតាអាឡាក៏បានបន្ទូលតទៀតថា قال فاخرج منها فإنك رجيم អល់ឡោះស៊ុបហានតាឡាអត់ចាំយូរទេគាត់បានប្រាប់ថាចូលឯងចេញអំពីសូរហ្គានេះភ្លាម فإنك رجيم ពិតប្រកបណាស់ចាប់ពីពេលនេះតទៅអ្នកឯងក្លាយទៅជាបុគ្គលម្នាក់ដែលត្រូវទទួលបដាសាហើយគេដាក់បដាសាហ្នឹងអល់ឡោះស៊ុបហានតាឡាគាត់ដាក់បដាសាហើយ وإن عليك لعنتي إلى يوم الدين ពិតប្រកបណាស់អ្នកឯងត្រូវបានយើងដាក់បណ្ដាសារហូតដល់ថ្ងៃគីយ៉ាម៉ាត់ពីមុនជាខ្ញុំរបស់អល់ឡោះដែលសលេះជាខ្ញុំរបស់អល់ឡោះស៊ុបហានវតាអាឡាដែលអល់ឡោះលើកតម្កើងឲ្យនៅជាមួយនឹងម៉ាឡាអ៊ីកាត់ធ្វើការជាមួយម៉ាឡាអ៊ីកាត់ប៉ុន្តែគ្រាន់តែប្រឆាំងជាមួយនឹងអល់ឡោះរឿងមិនសុយុតនប៊ីអាដាមតែប៉ុណ្ណឹងត្រូវបានអល់ឡោះស្អប់អល់ឡោះបណ្ដេញចេញអំពីក្តីស្រឡាញ់មានន័យថាអត់មានក្តីស្រឡាញ់ទៀតទេទៅចំពោះអ៊ីប្លីសចាប់ពីពេលនេះតទៅ إنك رجيم ត្រូវបានអល់ឡោះស៊ុបហានវតាអាឡាដាក់បណ្ដាសារហូតដល់ថ្ងៃគីយ៉ាម៉ាត់ អ៊ីន وإن عليك لعنتي إلى يوم الدين ពិតប្រកបណាស់អ្នកឯងត្រូវបានយើងលាក់ណាត់រហូតដល់ថ្ងៃគីយ៉ាម៉ាត់ដល់ពេលអល់ឡោះស៊ុបហានតាឡាមានបន្ទូលអញ្ចឹងហើយសួរថាអ៊ីប្លីសវាសោកស្ដាយទេវាដឹងខ្លួនទេវាតៅបត់ទេវាទទួលសារភាពកំហុសថាអូយ៉ាអល់ឡោះខ្ញុំខុសហើយលិនខុសហើយមកឲ្យបំពូនផងនេះជាការជ្រុលហួសរបស់លិនមកពេលសួរថាអ៊ីប្លីសវាទទួលស្គាល់អត់ដឹងវាតដឹងវាតថាម៉េចទេ នៅក្នុងអាយ៉ាតទី79វាថាម៉េចវាថា قال رب فأنظرني إلى يوم يبعثون យ៉ាអល់ឡោះសូមទុកឱកាសឲ្យលិនរហូតដល់ថ្ងៃគីយ៉ាម៉ាត់សិនតវ៉ាដើម្បីអីនៅក្នុងអាយ៉ាតផ្សេងទៀតខ្លឹមសារវាតវ៉ាដើម្បីវាចង់សុំពេលវេលាហ្នឹងទៅយូបអានទៅអូសទាញទៅអំពាវនាវទៅដល់កូនចៅណាប៊ីអាដាមឲ្យតាមវាដើម្បីបានចូលនូរនូរកាជាមួយនឹងវាដែរយ៉ាស៊ីហ្វាតរបស់អ៊ីប្លីសហ្នឹងហើយស៊ីហ្វាតរបស់អ៊ីប្លីសគឺបែបហ្នឹងអត់ទទួលស្គាល់ថាខ្លួនឯងខុសទេបែរជាទៀមទាតវ៉ាជាមួយនឹងអល់ឡោះស៊ុបហានវតាឡាដើម្បីអីគេគេវាមានគំនុំអត់តាន់ឃើញកូនចៅណាប៊ីអាដាមទេប៉ុន្តែដឹងថាណាប៊ីអាដាមនឹងមានកូនចៅហើយវាព្យាយាមអូសទាញកូនចៅទាំងអស់ហ្នឹងឲ្យចូលនរកជាមួយនឹងវាដែរឲ្យទទួលលទ្ធផលដូចជាវាដែរឲ្យអល់ឡោះស្អប់ដូចជាវាដែរឲ្យអល់ឡោះបណ្ដេញវាចេញពីក្តីស្រឡាញ់ដូចជាវាដែរវាចង់ចឹងអ៊ីប្លីសចឹងគឺជាសត្រូវធំជាងគេបំផុតរបស់មូស្លីមរបស់កូនចៅណាប៊ីអាដាមគឺអ៊ីប្លីសនឹងហើយនេះគឺជាសត្រូវធំជាងគេរបស់កូនចៅណាប៊ីអាដាមអញ្ចឹងជាសត្រូវរបស់យើងទាំងអស់គ្នាហ្នឹងអត់មាននរណាផ្សេងក្រៅពីអ៊ីប្លីសនឹងទៀតទេក៏ព្រោះតែអ៊ីប្លីសនឹងហើយទៅមានរឿងរ៉ាវជាច្រើនដែលធ្វើឲ្យកើតនៅរឿងអាក្រក់អាក្រក់ផ្សេងផ្សេងដែលយើងទាំងអស់គ្នាបានដើមរហូតដល់សប្តាហ៍ថ្ងៃហ្នឹងអាហ្នឹងគឺជាដើមចមបំផុតដែលធ្វើឲ្យអល់ឡោះបណ្ដេញវាចេញអំពីសូរហ្គាដេញបណ្ដេញវាចេញពីក្តីស្រឡាញ់អំពីអល់ឡោះស៊ុបហានតាឡាត្រូវទទួលលក្ខណាប់ قال رب فأنظرني إلى يوم يبعثون អោម្ចាស់របស់ខ្ញុំសូមពន្យាពេលឲ្យខ្ញុំរស់រហូតដល់ថ្ងៃដែលពួកគេដែលមនុស្សលោកហ្នឹងត្រូវគេធ្វើឲ្យរស់ឡើងវិញផងអញ្ចឹង يبعثون មានថ្ងៃគីយ៉ាម៉ាត់ហ្នឹងឯងអល់ឡោះស៊ុបហានវតាឡាក៏បានបន្ទូលតទៀតថា قال فإنك من المنظرين អល់ឡោះស៊ុបហានតាឡាបានប្រាប់ថាពិតប្រាកដណាស់គាត់បានអនុញ្ញាតតាមអ្វីដែលអ៊ីប្លីសបានសំណូមពរអញ្ចឹងអល់ឡោះស៊ុបហានតាឡាក៏ទទួលយកនៅការសុំរបស់អ៊ីប្លីសហ្នឹង فإنك من المنظرين إلى يوم الوقت المعلوم ទៅដល់ពេលវេលាកំណត់មួយ ពេលកំណត់មួយណាគឺកំណត់នៅថ្ងៃថ្ងៃគីយ៉ាម៉ាត់ហ្នឹងនៅថ្ងៃហ៊ីសាបរហូតដល់ថ្ងៃគីយ៉ាម៉ាត់ហ្នឹងអឺគឺជាពេលវេលាមួយដែលត្រូវត្រូវផុតហើយ قال فبعزتك لأغوينهم أجمعين ចឹងអ៊ីប្លីសនៅពេលដែលអល់ឡោះស៊ុបហានតាឡាបានអនុញ្ញាតថាអូយើងទទួលយកនៅការសុំពីឯងហើយយើងទទួលយល់ព្រម قال رب فأنظرني إلى يوم يبعثون قال فإنك من المنظرين إلى يوم الوقت المعلوم قال فبعزتك لأغوينهم أجمعين ចឹងអ៊ីប្លីសវាមិននិយាយប៉ុណ្ណឹងហើយវាឈប់ទេណាវានៅវានៅនិយាយប្រាប់នៅតមាត់តកជាមួយនឹងអល់ឡោះស៊ុបហានូវតាអាឡាទៀតថាដោយភាពពងខ្ពស់របស់ទ្រង់អញ្ចឹងវាទទួលថាអល់ឡោះស៊ុបហានតាឡាមហាខ្ពង់ខ្ពស់ដែរអ៊ីប្លីសវាទទួលវាទទួលស្គាល់វាថាដោយភាពខ្ពង់ខ្ពស់របស់ទ្រង់ខ្ញុំពិតជានឹងធ្វើឲ្យពួកគេទាំងអស់វង្វេងអ៊ីប្លីសក៏វាទទួលស្គាល់ថាអល់ឡោះស៊ុបហានវតាអាឡាខ្ពង់ខ្ពស់ដែរជាម្ចាស់ដ៏ខ្ពង់ខ្ពស់ដែរប៉ុន្តែវាប្រឆាំងវាអត់គោរពតាមបទបញ្ជារបស់អល់ឡោះស៊ុបហានវតាអាឡាអញ្ចឹងវាថាដោយភាពខ្ពង់ខ្ពស់របស់អល់ឡោះស៊ុបហានតាឡាវាពិតជាអាចនាំកូនចៅនប៊ីអាដាមឲ្យវង្វេងតាមវាវាអញ្ចឹងមិនដោយខ្លួនវាខ្លាំងទេវាថាដោយភាពខ្លាំងពូកែរបស់អល់ឡោះស៊ុបហានតាឡាដោយភាពខ្ពង់ខ្ពស់របស់អល់ឡោះស៊ុបហានតាឡាវាអាចធ្វើឲ្យមនុស្សវង្វេងតាមវាប៉ុន្តែអល់ឡោះស៊ុបហានវតាឡាបានបញ្ជាក់ប្រាប់វាវិញថាថាម៉េច إلا عبادك منهم المخلصين អ៊ីប្លីសវាបានបញ្ជាក់ជាមួយនឹងអល់ឡោះស៊ុបហានតាឡាថាម៉េចវាថា إلا عبادك منهم المخلصين វាថាលើកលែងតែបណ្ដាខ្ញុំរបស់ទ្រង់ដែលមានចិត្តស្មោះត្រង់ក្នុងចំណោមពួកគេប៉ុណ្ណោះអញ្ចឹងអ្នកដែល مخلصين អ្នកដែលមានចិត្តជ្រះថ្លានិងមានចិត្តស្មោះសរទៅចំពោះអល់ឡោះស៊ុបហានវតាអាឡាគឺអ្នកនឹងអ៊ីប្លីសអត់អាចអូសទាញបានទេអញ្ចឹងនេះក៏ជាចំណុចមួយដែលយើងត្រូវចងចាំអ្នកដែលធ្វើអី អ្នកដែលធ្វើអ៊ីបាដាតធ្វើអំពើល្អឬក៏សកម្មភាពអ្វីមួយដោយមានចិត្តស្មោះសរគឺអ្នកនោះមិនអាចចាញ់បោកអ៊ីបលីសបានទេប៉ុន្តែបើអ្នកនឹងធ្វើដើម្បីឲ្យមនុស្សឃើញដើម្បីបង្ហាញឲ្យអ្នកដទៃកោតសរសើរដល់ខ្លួនឯងអានឹងហើយចូលសងរបស់អ៊ីបលីសហើយប្រកាសជាខ្លាយទៅជាគេហៅថាគ្នាវាហើយចឹងនៅពេលហ្នឹងម៉ាឡៃអ៊ីកាត់ទាំងអស់កំពុងតែរងចាំពេលវេលានៃការទន្ទឹងរង់ចាំក៏បានមកដល់ការបញ្ចូលព្រលឹងទៅក្នុងភាវៈថ្មីក៏បានចាប់ផ្ដើមអ្វីដែលយើងបានស្ដាប់បំពេញមិញគ្រាន់តែជាសារដែលអល់ឡោះស៊ុបហានតាឡាចង់បញ្ជាក់ប្រាប់យើងថាមុនតិចទៀតនឹងរឿងនឹងកើតដល់នៅពេលដែលអល់ឡោះបានបញ្ចូលព្រលឹងឬក៏ដួងវិញ្ញាណចូលទៅក្នុងខ្លួនប្រាណរបស់នប៊ីអាដាមពេលដែលរួចរាល់ហើយក៏ឲ្យម៉ាឡាអ៊ីកាត់និងអ៊ីបលីសនឹងស៊ូយូតចឹងពេលហ្នឹងវាអត់ស៊ូយូតទេប៉ុន្តែអានេះយើងនិយាយបកក្រោយបន្តិចនិយាយអំពីដំណើរការដែលអល់ឡោះស៊ុបហានវតាឡាបញ្ចូលព្រលឹងឬក៏បញ្ចូលអឺអឺរស់ឬក៏ដួងវិញ្ញាណចូលទៅក្នុងខ្លួនរបស់នប៊ីអាដាមអាឡៃហ៊ីសាឡាមតើចាប់ផ្ដើមទៅត្រង់ណាមុនគេសួរថាការដែលបញ្ចូលព្រលឹងទៅក្នុងខ្លួននប៊ីអាដាមចាប់ផ្ដើមពីណាទៅចូលតាមច្រមុះយកចូលតាមត្រចៀកឬក៏ចូលតាមមាត់ឬក៏ចូលតាមភ្នែកឬក៏ចូលតាមណាចឹងគឺចាប់ផ្ដើមពីត្រង់ក្បាលអាដាមអាឡៃហ៊ីសាឡាមចឹងព្រលឹងចាប់ផ្ដើមចូលតាមក្បាលរបស់គាត់ចឹងដីដែលស្ថិតនៅក្រោមកម្ដៅថ្ងៃដ៏ស្ងួតនៅពេលដែលគោះទៅវាបន្លឺសំឡេងរាល់ពេលដែលវិញ្ញាណចូលទៅដល់ត្រង់ណាវាក៏ប្រែទៅជាមានសាច់មានឈាមមានញើសคล้ายទៅជាមនុស្សដោយចាប់ផ្ដើមពីត្រង់ក្បាលមុនគេនឹងឯងចឹងមួយៗដឹងហើយសភាពយើងនិយាយបកក្រោយបន្តិចសភាពដីឥដ្ឋនៅពេលដែលវាត្រូវថ្ងៃដីឥដ្ឋដែលប្រហោងណាប្រហែលជាក្មេងសម័យនេះអត់បានតន់កាលពីសម័យ90គេហៅថាក្មេងអត់តន់មានរបស់លេងច្រើនណាបើថាសម័យលិននទូចនាំគ្នាទៅកាយដីឥដ្ឋយកមកសូនធ្វើរូបគោរូបមន់អាណាធ្វើខ្ចែស្ដើងស្ដើងដល់ពេលហាលឲ្យវាស្ងួតទៅគោះមិនចាំណានិយាយរឿងឆ្នាំងដីស្គាល់ឆ្នាំងដីទេស្គាល់ឆ្នាំងដីយ៉ាឆ្នាំងដីនៅពេលដែលវាស្ងួតនៅពេលដែលគេវាយកវាដុតត្រូវកម្ដៅឆ្នាំងដីដល់ពេលគោះទៅលឺសូមិនយ៉ាលឺសូសំឡេងទឹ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 ងលឺសូសំឡេងទៅតាមអាក្រាស់តាមស្ដើងតាមធំតាមទូចចឹងខ្លួនប្រាណនប៊ីអាដាមចឹងកាលអត់តន់បញ្ចូលដួងវិញ្ញាណទៅក្នុងហ្នឹងអត់តន់មានសាច់មានឈាមនៅពេលដែលវាត្រូវស្ងាយស្ងួតទៅគោះលឺសូអញ្ចឹងគេហៅសល់សល់កលហ្វាខរលឺសូអញ្ចឹងទុំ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 គោះទៅលឺសូអញ្ចឹងចឹងនៅពេលដែលព្រលឹងចូលទៅដល់ក្បាលអាដាមភ្លាមគាត់ក៏ចាប់ផ្ដើមកណ្ដាស់ចឹងពេលដែលព្រលឹងចូលមកដល់ក្បាលត្រឹមមកកហ្នឹងក៏ចាប់ផ្ដើមកណ្ដាស់ណាកណ្ដាស់ដូចយកផ្ដាស់សាយហ្នឹងកណ្ដាស់ឈីតចឹងមកហ្នឹងគាត់ថាព្រលឹងចូលដល់ក្បាលគឺចាប់ផ្ដើមកណ្ដាស់ហ្មងជាមួយដល់ពេលកណ្ដាស់ហើយមានរឿងអីកើតឡើងទៀតពេលព្រលឹងចូលទៅដល់ក្បាលរបស់នប៊ីអាដាមអាឡៃហ៊ីសាឡាមគាត់ក៏កណ្ដាស់ចឹងម៉ាឡៃអ៊ីកាត់នាំគ្នាស្ដាប់ចឹងម៉ាឡៃអ៊ីកាត់ហ្នឹងគឺឆ្ងល់ចាប់ផ្ដើមតាំងពីអល់ឡោះសូនរូបនប៊ីអាដាមហើយចាប់ដើមឆ្ងល់រហូតម៉ាឡៃអ៊ីកាត់គាត់អត់ដែលឃើញមកក្លុកអត់ដែលឃើញជីវិតថ្មីមួយហ្នឹងណាចឹងម៉ាឡៃអ៊ីកាត់នាំគ្នាស្ដាប់គាត់នប៊ីអាដាមកណ្ដាស់ភ្លឹបម៉ាឡៃអ៊ីកាត់នាំគ្នាស្ដាប់ហើយដោយមើលដោយយកចិត្តទុកដាក់ជាទីបំផុតនៅតែឆ្ងល់គ្រាន់តែលឺហើយនឹងឃើញអាដាមកណ្ដាស់ម៉ាឡៃអ៊ីកាត់ក៏បានប្រាប់អាដាមសូមអ្នកស្រដីថាអល់ហាំឌូលីឡាអល់ឡោះក៏បានតបទៅចំពោះនប៊ីអាដាមថាយ៉ារហាមូការ៉ាប់បុកមានថាអល់ឡោះស៊ុបហានវតាឡាបានផ្ដល់ក្តីស្រឡាញ់ទៅចំពោះអ្នកឯងចឹងនៅពេលដែលកដាស់នប៊ីអាដាមអាឡៃហ៊ីសាឡាមក៏បានថាអល់ហាំឌូលីឡាក៏ប្រាប់ឲ្យនប៊ីអាដាមថាអល់ហាំឌូលីឡាចឹងអល់ឡោះស៊ុបហានតាឡាក៏បានឆ្លើយតបវិញថាយ៉ារហាមូការ៉ាប់បុកប៉ុន្តែសម្រាប់យើងនៅពេលដែលយើងជាមនុស្សដូចគ្នាចឹងក៏អានលឺសូរណាកដាស់យើងឆ្លើយយើងថាអល់ហាំឌូលីឡាដល់ពេលយើងនិយាយថាយ៉ារហាមុកអល់ឡោះដល់ពេលហើយអ្នកដែលឆ្លើយថាម៉េចទៀតយ៉ាឌីគុមុលឡោះវយស្លីហ៊ូបាឡាគុមគឺយ៉ាឌីគុមុលឡោះវយស្លីហ៊ូបាឡាគុមនិយាយថាយ៉ាឌីគុមុលឡោះអល់ឡោះបានហ៊ីដាយ៉ាចង្អុលបំហាញផ្លូវទៅចំពោះអ្នកឯងហើយវយស្លីហ៊ូបាឡាគុម ហើយអល់ឡោះស៊ុបហានតាឡាបានជួយកែតម្រូវជួយផ្សះផ្សានៅការរស់នៅរបស់អ្នកការរស់នៅរបស់អ្នកមានការពិបាកឬក៏មិនល្អត្រង់ណាអល់ឡោះស៊ុបហានតាឡាជួយរៀបចំឲ្យបានល្អប្រសើរឡើងវិញអានេះគឺជាសុនណាតាំងពីនប៊ីអាដាមអាឡៃហ៊ីសាឡាមក៏កើតមកភ្លឹបកដាស់ភ្លឹបក៏មានការឌូអានឹងការស្វាគមន៍គ្នាឌូអានឹងភ្លាមបន្ទាប់ពីវិញ្ញាណបានចូលពេញក្បាលនប៊ីអាដាមគាត់ក៏បានឃើញឋានសួគ៌នៅពីមុខគាត់អញ្ចឹងដល់ពេលចូលនឹងហើយគាត់គាត់ណាបើកភ្នែកពឹបក៏បានឃើញឋានសួគ៌នៅពីមុខគាត់អញ្ចឹងខណៈពេលហ្នឹងនប៊ីអាដាមមិនមែនមិនទាន់នៅក្នុងឋានសួគ៌ទេណានៅក្រៅឋានសួគ៌ទេអញ្ចឹងគាត់បើកភ្នែកមកក៏ឃើញក៏ចាប់ដើមឃើញឃើញឋានសួគ៌នៅក្នុងឋានសួគ៌នោះសម្បូរទៅដោយផ្លែឈើយ៉ាងច្រើនឥតឧបមាគាត់ឃើញទាំងម៉ាឡាអ៊ីកាត់គាត់ឃើញទាំងអ៊ីបលីសទាំងអល់ឡោះដ៏មហាអស្ចារ្យអញ្ចឹងពេលហ្នឹងគឺគាត់ឃើញគាត់ឃើញទាំងអស់ហើយម៉ាឡាអ៊ីកាត់គាត់ឃើញអ៊ីបលីសក៏គាត់ឃើញម៉ាឡាអ៊ីកាត់ក៏គាត់ឃើញអល់ឡោះស៊ុបហានូវតាឡាក៏គាត់ឃើញរហូតវិញ្ញាណបានចូលទៅដល់ពោះរបស់គាត់អញ្ចឹងចូលដល់តិចដល់តិចណាចូលទៅដល់ក្នុងពោះរបស់គាត់ដល់ពាក់កណ្ដាលខ្លួនរបស់គាត់ក៏មានអារម្មណ៍ថាឃ្លានឃើញគាត់គាត់មិនតាន់អីហ្នឹងចាប់ដើមហេវចាប់ដើមហេវហើយក៏ចង់ស្ទុះទៅរកអាហារទាំងនោះដើម្បីមកបរិភោគទាំងដែលប្រលឹងមិនតាន់បានចូលទៅដល់ជើងនៅឡើយទេអញ្ចឹងមនុស្សយើងកើតមកហេវគាត់តែចូលដល់ពោះហ្នឹងគឺចាប់ដើមហេវចាប់ដើមឃ្លានចាប់ដើមឃ្លានឃ្លាននេះដោយសារអីដោយសារឃើញផ្លែឈើឃើញរបស់ឆ្ងាញ់ឆ្ងាញ់នៅក្នុងសូរហ្គនៅនឹងភ្នែករឿងអីមិនឃ្លានអានេះគឺជាស៊ីហ្វារបស់មនុស្សទេអញ្ចឹងនៅពេលដែលញ៉ាវ៉ាឬក៏ព្រលឹងចូលទៅដល់ពាក់ទៅដល់ពោះពាក់ដែលខ្លួនក៏មានអារម្មណ៍ថាហេវក៏ចង់ស្ទុះទៅបេះផ្លែឈើដែលគាត់ឃើញស្ទុះមិនបើអត់តដល់ជើងហ្នឹងបើជើងវាកើតនៅជាដីឥដ្ឋនៅឡើយនៅជាដីស្ងួតនៅឡើយហ្នឹងអញ្ចឹងក៏ស្ទុះទៅរកអាហារនោះដើម្បីទៅបរិភោគទាំងដែលប្រលឹងមិនតាន់បានចូលទៅដល់ជើងនៅឡើយទេហើយដូច្នេះហើយទើបអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានមានបន្ទូលនៅក្នុងសូរ៉ាតុលអាំប៊ីយ៉ាអាយ៉ាទី37បញ្ជាក់ប្រាប់យើងថា خلق الإنسان من عجل سأريكم آياتي فلا تستعجلون មានន័យថាគេបានបង្កើតមនុស្សលោកមកគឺមានលក្ខណៈអន្ទះសាមានថាបញ្ញាប់បញ្ញាល់មានបញ្ញាប់បញ្ញាល់យើងនឹងបង្ហាញពួកអ្នកនៅផុសតាងនៅទារុណកម្មរបស់យើងដូច្នេះចូលពួកអ្នកកុំអន្ទះសាសុំពីយើងមានន័យថាចូលពួកអ្នកកុំអន្ទះសាសុំពីយើងពេកមានន័យថាធម្មតាខ្លួនយើងនៅពេលដែលយើងចង់ធ្វើអីមួយយើងតែងតែអន្ទះអន្ទែងណាបញ្ញាប់បញ្ញាល់អន្ទះអន្ទែងចង់ធ្វើអានឹងឲ្យភ្លាមភ្លាមឆាប់បានឃើញលទ្ធផលដូចជានប៊ីអាដាមអាឡៃហ៊ីសាឡាមក្នុងពេលដែលគាត់ឃើញផ្លែឈើភ្លាមគាត់ឃ្លានគាត់ចង់ស្ទុះទៅយកទៅបេះផ្លែឈើនឹងភ្លាមភ្លាមតែទាំងដែលជើងរបស់គាត់នៅជាដែលឥតនៅឡើយមិនតាន់មានសាច់មានឈាមអាចធ្វើចលនាបានទេអញ្ចឹងហេតុដូច្នេះហើយយើងក៏ដឹងមួយទៀតថាមនុស្សយើងត្រូវបានគេបង្កើតមកដោយភាពអន្ទះសាហើយកុំឲ្យឆ្ងល់ថាខ្លួនឯងហេតុអីក៏មនុស្សយើងបញ្ញាប់ចង់ធ្វើអញ្ចេះចង់ធ្វើអញ្ចោះអត់សូវបានគិតទេខ្លះណាចង់ធ្វើអីឲ្យតន់ចិត្តឲ្យលះលហួនអញ្ចឹងហេតុដូច្នេះហើយយើងក៏អឺដល់ពេលវេលាដែលត្រូវសម្យ៉ាងហើយយើងក៏សម្រាកចាំជួបគ្នានៅយប់ក្រោយៗទៀតក៏បញ្ចប់ដោយ سبحان اللهم وبحمدك واشهد ان لا اله الا انت استغفرك واتوب اليك سبحان ربك رب العزة عما يصفون وسلام على المرسلين والحمد لله رب العالمين والسلام عليكم ورحمة الله وبركاته.